ស្ងៀតជនជាតិទីក្រុំលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ថាចុងសប្តាហ៍ទី3ខែកុម្ភៈកម្ពុជាទទួលបានភ្ញៀវទេសចរ200000នាក់ខណៈដែលលោកបានបញ្ជាក់ផងដែរថាជាមួយការបន្តកម្ចាត់ឡើងនៃការឆ្លងជំងឺ Covid-19 ប្រភេទ Omicron ចារ៉ាន់ភ្ញៀវទេសចរនៅតាមគោលដៅទេសចរមានការថមថយខ្លះនាចុងសប្តាហ៍នេះ លោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបង្ហាញពីស្ថានភាពភ្ញៀវទេសចរផ្ទៃក្នុងនាចុងសប្តាហ៍ថ្ងៃទី19-20ខែកុម្ភៈឆ្នាំ2020នៅទូទាំងប្រទេសមានភ្ញៀវចេញដើរកំសាន្តសរុបចំនួន1,959,067អ្នកក្នុងនោះមានភ្ញៀវជាតិចំនួន1,858,081អ្នកនិងភ្ញៀវបរទេសផ្ទៃក្នុងចំនួន1989អ្នកក៏ដែរទេសចរសំខាន់សំខាន់រូមមានខែប្រសិទ្ធហនុចំនួន45,200 6នាក់រាជធានីភ្នំពេញចំនួន24804នាក់ខេត្តពោធិ៍សាត់ចំនួន24741នាក់ខេត្តបាត់ដំបងចំនួន22842នាក់ខេត្តសៀមរាបចំនួន16567នាក់ខេត្តកម្ពូតចំនួន14746នាក់លោកប៉ាំបន្តថាជាមួយនឹងការបន្តកម្ចាត់ឡើងវិញនៃការឆ្លងរេរាត្បាតជំងឺโควิด -19 ប្រភេទអូមីក្រុងចារំភញឿទេសុចរនៅតាមកោដៅទេសុចរមានការថំថៃ class នេះចុងសប្តាហ៍នេះ ជាស្ដែងតួលេខខាងលើនេះគឺមានការថយចុះចំនួន9.44%បើធៀបទៅនឹងចុងសัปดาห์កន្លងមកទោះបីជាមានការធំថយខ្លះប៉ុន្តែតួលេខខាងលើនៅមានកម្រិតប្រហាក់ប្រហែលនឹងស្ថានភាពពេលដែលប្រតិការសហគមន៍20កុម្ភៈត្រូវបានបិទបញ្ចប់តាមការសង្កេតជាស្ដែងរបស់មន្ត្រីเทศចរភ្នៅពេរិទ្ធនីភ្នំពេញទៅកាន់គោលដៅเทศចរតាមបណ្ដាខេត្តមិនសូវមានចំនួនច្រើនដោយសัปดาห์កន្លងមកទីភ្នៅភីច្រើនជាភ្នៅនៅក្នុងខេត្តខ្លួនឯងនិងភ្នៅឆ្លងខេត្តចិត្តចិត្តគ្នាចាប់តាំងពី បដាមុននឹងបន្តដល់ចុងសប្តាហ៍នេះក្រសួងទេសចរបានចេញសេចក្តីណែនាំជាបន្តបន្ទាប់ដល់មន្ត្រីទេសចរនិងមូលដ្ឋានអាជីវកម្មទាំងអស់ឲ្យខិតខំបន្តពង្រឹងការអនុវត្តនូវវិធានការ៣កុំនិង៣ការពារនិងវិធានការសវត្ថិភាពទេសចរនិង SOP លើគ្រប់សេវាកម្មទេសចរនិងខិតខំបន្តគ្រប់ក្រងចរន្តភ្ញៀវទេសចរកុំឲ្យមានការកកកុញឬប្រមូលផ្តុំចរន្តពេទៅតាមកម្ច័ននៅតាមគោលដៅទេសចរណីនានា ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ